ចា៎បងខ្ញុំមានចំណុចសំខាន់ណាស់ណាបងសន្និសិទខេកនោះគឺជាអីយើងអូខេគឺជាសន្និសិទរបស់សមាគមអន្តរជាតិរបស់ប្រព័ន្ធវេហាកម្ពុជាឬមកប្រទេសហៅថាកម្ពុជាអាសូសីអេសិនអូហ្គាស្តូអ៊ីនធឺណាស៊ីណលអនដឺស្កូបពីអូចា៎បងអីជាចំណុចអូខេចឹងបងចង់ជួយជាមួយពីការនៃការនិយាយបងអូចា៎ចា៎បងបងចង់កម្មវិធីនេះមានកោបំណងសំខាន់អីខ្លះដែរកោបំណងរបស់សន្និសិទលើកទី3របស់ខេកនោះគឺប្រោសំខាន់ទៅលើប្រធានបទ Standardizing Cambodian Digestive Endoscopy. បាទហើយសន្សិលលើទី3ធ្វើឡើងថ្ងៃទី20ខែកុម្ភៈឆ្នាំ2020អូបងហើយចង់កម្មវិធីនេះគេធ្វើនៅណាវិញអូកម្មវិធីនេះគេធ្វើនៅសាកលវិទ្យាល័យភ្នំពេញជិតទីពេកកម្មវិធីអេសរីវត្តអឺខ្ញុំអាចសុំមើលគំរូលោកកូខេនៅលើក្បួនបីយើងគេធ្វើហើយនៅគេធ្វើហើយតើនេះជាគំរូកម្ពុជាមួយដែរមានអីស្អាតតើថ្ងៃនេះអ្នកទាំងអស់គ្នានឹងទទួលបានកម្ពុជាដៃមួយពីខាងខេកអឺនៅក្នុងក្បួនរំផងដែរនោះយើងនឹងទទួលបានសិភើកាយឡែនប្
បន្តមកយើងនឹងអាចទស្សនានៅការតាំងពិព័រណ៍របស់ក្រុមហ៊ុនល្បីនិងធំធំទៀតផងមកផលិតកម្មយើងធ្វើពិភាក្សាអំពីមុខម្ហូបនៅក្នុងសន្និសីទទៀតអូហ្នឹងឯងអូនបាទបើប្រកាសណាខេកមិនភ្លេចនោះទេនៃការផ្តល់ជូនអាហារសម្រន់និងភេសជ្ជៈដល់ទឹកថ្លៃព្រមទាំងអាហារថ្ងៃត្រង់ពីស្ថានភាពក្នុងពេលបងចង់ធ្វើមិនបានខ្ញុំអាចចូលរួមសន្និសីទនឹងបានមានតែស្បតាមអនឡាញដែលចូលទៅកាន់កិច្ចប្រកបដោយការរបស់ខេកគឺ Cambodian Association of Gastro Intestinal Endoscopy ឬតែគណនាមកការប្រកបងារបន្តនៅ Small Variety ក្នុង Rentry ខាងក្រៅទីកណ្ដាលហើយកុំភ្លេចយក slash ឈ្មោះរបស់លោកអ្នកនៅតុកម្មវិធីនៅក្នុងថ្ងៃចុះឈ្មោះណាសុខមកបានមុនមកណាកម្មវិធីនឹងចាប់ផ្ដើមនៅម៉ោង8ព្រឹកប្រចាំកម្មវិធីលោកអ្នកនៅទទួលបានលិខិតបញ្ជាក់ពីការចូលរួមពីក្រុមការងាររបស់ពួកយើង